ចាសសូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាសខណៈពេលនេះដែរសូមបង្វែរអារម្មណ៍ពុកម៉ែបងប្អូនមកទទួលជ្រាបនៅអត្ថបទព័ត៌មានកំសាន្តមួយចាសក្រោមចំណងជើងថាគៀកដល់ថ្ងៃសម្រាលអោកសកុនកញ្ញានៅឡើងឆាក់ច្រៀងបាត់តឹងខ្លាំងធ្វើឲ្យអ្នកទស្សនាគាំទ្រជាច្រើនចាសតារាចម្រៀងអោកសកុនកញ្ញាបានផ្អាកការចេញច្រៀងនៅតាមឆាកប្រគំតន្ត្រីនានាក្រោយពីផ្ទៃពោះចាសរបស់នាងកាន់តែធំចាសដោយសារតែខ្លាចមានបញ្ហាប៉ះពាល់ដល់សុខភាពក៏ដូចជាទារកក្នុងផ្ទៃប៉ុន្តែថ្មីៗនេះតារាចម្រៀងរូបនេះបានបង្ហាញមុខនៅក្នុងកម្មវិធីមួយចារួមជាមួយនឹងការបង្ហើបបទចម្រៀងមួយបទថែមទៀតផងចាពេលនេះដែរផ្ទៃពោះរបស់ចាអុកសគុណកញ្ញាកាន់តែចាធំដែលអាចនឹងសម្រាលចានៅក្នុងពេលឆាប់ឆាប់ខាងមុខនេះព្រោះចាសំទោសពោះកាន់តែធំតារាចម្រៀងរូបនេះនៅតែបន្តការងារសិល្បៈដដែលដោយនាងត្រូវធ្វើជាគណៈកម្មការនៅក្នុងកម្មវិធីប្រឡងចម្រៀង X Factor Cambodia និងជាគ្រូបង្វឹកដល់កូនក្រុមទាំង3របស់នាងផងដែរអ្វីដែលកត់សម្គាល់កាលពីថ្ងៃទី12កន្លងទៅអុកសុគន្ធកញ្ញាបានលេចមុខនៅក្នុងកម្មវិធីរបស់ក្រុមហ៊ុនមួយដែលស្ថិតនៅសង្កាត់ចាក់អង្រែលើក្រៅពីចូលរួមតារាចម្រៀងរូបនេះក៏បានឡើងច្រៀងបទចម្រៀងមួយបទដែលមានចំណងជើងថា Sorry 1លានដងចាទោះបីជាស្រែកច្រៀងថមថយក៏ពិតមែនតែអោសគុណកញ្ញានៅតែចាទទួលបានការគាំទ្រពីសំណាក់អ្នកចូលរួមនៅក្នុងកម្មវិធីនោះគេចាមិនបានឃើញលោកអង្គសុកលីជាស្វាមីទេឃើញតែប្អូនស្រីរបស់នាងរួមដំណើរជាមួយមានការបន្ថែមថាមូលហេតុអោកសកុនកញ្ញាឡើងច្រៀងទាំងចិត្តគ្រប់ខែបែបនេះដោយសារតែនាងជាអ្នកតំណាងជាមួយក្រុមហ៊ុននេះតាំងពីឆ្នាំមុនពេលនេះដែរសុខភាពអោកសកុនកញ្ញានិងកូនក្នុងផ្ទៃល្អជាធម្មតាដែលនាងតែងតែទៅតាមដាននៅមន្ទីរពេទ្យចាមួយនៅប្រទេសថៃមានការលើកឡើងថាក្រោយពពុះសម្រាប់របស់ម៉ាក់ឆាលីកាន់តែស្អាតនិងស្រស់ស្រាយគួរឲ្យស្រឡាញ់ចា៎ចឹងតកតងនឹងអត្ថបទព័ត៌មានខ្ញុំជម្រាបជូនបងប្អូននៅពេលនេះគឺសូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសសូមអរគុណបងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃតាមដាននៅព័ត៌មានពី Channel នេះខ្ញុំផងដែរចាសជាចុងបញ្ចប់សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel នេះខ្ញុំផងដែរចាសសូមអរគុណសូមគោរពលា